អាយ៉ាអារៀមមនុស្សសាបាញ់ឆាត់ជ័យអញខ្ទេចអស់អើឯណាទៅប្រហេតហោរាកណាត្រៃសេប្រាប់អញមកមើលអារៀមវាមានទ័ពប្រមាណអ្នកអើក្រាបថ្វាយបង្គំព្រះអង្គទ្រង់ជ្រាបព្រះរៀមមានទ័ពថ្មើរជើងរាប់លានទ័ពរត់រាប់សែននិងសេនាបកែរាប់ផ្លូនទៀតក្រាបទូលអីយ៉េទ័ពវាច្រើនដល់ម្លឹងផងឲ្យវាប្រាប់អញថាស្លាប់អស់ហើយអើមិនអីទេមិនអីទេអញធ្វើអារៀមវាក្អួតឈាមងាប់ចោលទ័ពស្វាហើយណាទៅសេនាណាត្រៃសេចេញទ័ពជើងអាកាសអញនាំនាងសេនាឲ្យវាឃើញច្បាស់នឹងភ្នែកឲ្យវាចុកឈាមស្លាប់តែម្ដងរិទ្ធវិយុសធ្វើឲ្យក្រុងរៀបវាចុកពោះឲ្យបានដោយសេចក្តីប្រាថ្នាអូចុកពោះណាស់អូយស្នាដល់គ្នាហោះចូលនគរវិញពិភេកហោរាកណាត្រៃសេពិភេកហោរាអញព្រមលែងបានហើយត្បិតរៀបអាសូរាវិបៀតបៀននាងសីតាឥឡូវត្រូវប្រកាសសង្គ្រាមនឹងក្រុងលង្កាតើអ្នកណាទៅច្បាំងជាមួយវាទៅផ្សំក្រាបថ្វាយបង្គំព្រះនរោត្តមអង្គតជាស្ពានមេត្រីត្បិតអីត្រង់ជាបុត្រនាងមន្ទោគរីទោះរៀបក្រៅក្រោតទីក៏គង់យល់អគ្គមហេសីដែរក្រាបទូលអើបើអញ្ចឹងអង្គតបាទទៅប្រាប់រៀបចង្រៃថាអញនឹងកាត់ក្បាលវាឲ្យខ្សៃក្នុងសង្គ្រាមបាទនាំសារទៅប្រាប់វាឥឡូវនេះភ្លាមឬទេអង្គតទទួលព្រាបបញ្ជាក្រាបទូលមិនគ្រប់អញជាឪគួរតែគ្រប់នាងមន្ទោគរីជាម្ដាយណែកាលពីមឹងនៅតូចអញបីបនថ្នាក់ថ្នមដោយបត់បង្កើតមិនក៏ចំតើអង្គុយខ្ពស់ជាងឪអើរៀបអើចិត្តខ្មៅពៀលីមនៅពៀងកងកាច់កអង្គត់ឲ្យខ្សែតែសំណាងអីពៀលីមកទាន់ចន់កកាច់ស្លាប់មឹងឯងខ្លាចស្លាប់ក៏ប្រញាប់អង្វរឪពៀលីថានឹងថ្នាក់ថ្នមអញអស់មួយជីវិតបើចង់សុខប្រកុលសេតាទី2ឲ្យព្រះរាមវិញទៅបើមិនអញ្ចឹងទេព្រះអង្គនឹងមកកាត់ក្បាលឯចោលជាមិនខានអាយ៉ាអាយ៉ាប្រហើនប្រហើនសំដីធ្លោះហ៊ានបោកហ៊ានបោកខុសរបៀបអញនឹងប្រដៅមឹងឲ្យដឹងខ្ពស់ទៀតឲ្យឯងសុភាពឥឡូវនេះភ្លី